បាទតរតនគស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីស្ថានភាពចំនួនទឹកភ្លៀងបានលិចផ្លូវជាតិលេខ76ក្នុងចំណុចភូមិដីឡូឃុំចៃឧត្តមស្រុកលំផាត់ខេត្តរតនគិរីដែលបង្កតាំងពីវេលាម៉ោង5ទៀបភ្លឺរហូតដល់វេលាម៉ោង9ព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2021នេះគឺនៅកំពុងតលិចខ្លាំងយ៉ាងខ្លាំងហើយបង្កឲ្យអ្នកដែលធ្វើដំណើរឆ្លងកាត់តាមផ្លូវជាតិលេខ76ពីខេត្តមណ្ឌលគិរីទៅខេត្តរតនគិរីពីខេត្តរតនគិរីមកខេត្តមណ្ឌលគិរីនេះគឺបានកកស្ទះយ៉ាងច្រើនដោយមានរថយន្តហើយនឹងអ្នកឆ្លងកាត់អ្នកធ្វើដំណើរបានកកស្ទះដោយសារខណៈពេលនេះគឺខាងអាជ្ញាធរមានសមត្ថកិច្ចស្រុកលំផាត់បាទបានដាក់សមត្ថកិច្ចធ្វើការការពារមើលការខុសត្រូវនៅចំណុចទឹកលិចនេះបន្តតែម្ដងដោយសារថាកន្លងមកនោះគឺនៅតំបន់នេះធ្លាប់មានបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតលិចទូកនៅកន្លែងទឹកលិចនេះបន្តតែម្ដងដូច្នេះឆ្នាំនេះមានហេតុការយ៉ាងដូច្នោះហើយទើបបានអាជ្ញាធរមានសមត្ថកិច្ចបានការពារយ៉ាងតឹងរឹងគឺมันអាចឲ្យឆ្លងកាត់ដោយថ្មើរជើងឬក៏ជិះម៉ូតូឬក៏ជិះរថយន្តឆ្លងកាត់នៅចំណុចកន្លែងទឹកលិចនោះទេហើយខណៈនេះយើងបានសង្កេតឃើញថាប្រជាពលរដ្ឋនៅក្នុងតំបន់មូលដ្ឋានគឺបានឆ្លងកាត់ដោយទូកកណូតឆ្លងកាត់ដោយលើកម៉ូតូហើយនឹងមធ្យោបាយនឹងអ្វីអ្វីបន្តិចបន្តួចគឺដាក់នៅលើទូកនឹងឆ្លងទៅផ្ទាល់តែម្ដងដោយឡែកដែលអ្នកឆ្លងកាត់តាមរថយន្តតូចរថយន្តធំទាំងអស់គឺថាมันអាចឆ្លងកាត់បានទេដោយសារថាចំនួនទឹកភ្លៀងនេះគឺបានភ្លៀងធ្លាក់ខ្លាំងនៅពីប្រហែលថ្ងៃកន្លងមកនេះគឺថាតាំងពីថ្ងៃទី15រហូតដល់ថ្ងៃទី16 17 18ដល់19នេះទើបបានទឹកនេះឡើងខ្លាំងដូច្នេះគណៈនេះគឺបានលិចផ្ទះលិចសំបែងស្រែចម្ការប្រជាពលរដ្ឋមួយចំនួនអញ្ញាធមពេលនេះគឺកំពុងតែរៀបចំស្រង់ទិន្នន័យហើយក៏កំពុងតែជួសជួយសង្គ្រោះប្រជាពលរដ្ឋដែលលិចទឹកនៅតាមទីចម្ងាយដូច្នោះគឺប្រជាពលរដ្ឋទាំងអស់គួរមានការប្រុងប្រយ័ត្នសូមឲ្យប្រុងប្រយ័ត្នជាពិសេសគឺក្មេងៗសូមកុំឲ្យទៅលេងនៅមាត់ទឹកហើយទី2ទៀតគឺសត្វអសិរពឹសនៅពេលនេះគឺសត្វអសិរពឹសរមែងតែងឡើងទៅទុំនៅលើផ្ទះសំបែងដូច្នោះប្រជាពលរដ្ឋដែលធ្លាប់រស់នៅសូមមានការប្រុងប្រយ័ត្នបាទខ្ញុំបាទលនវណ្ណាភីនអិនរាយការណ៍ពីស្ពានស្រែពកស្រុកលំផាត់របស់ខេត្តរតនគិរីសូមអរគុណសូមគោរពលាបាទ